អាកាសធាតុនឹងចុះត្រជាក់ម្ដងទៀតដល់13អង្សាសេពីថ្ងៃទី20ដល់ថ្ងៃទី26ខែមករាក្នុងតំបន់ខ្លះនៅកម្ពុជា ក្រសួងធនធានទឹកបានប្រកាសថាអាកាសធាតុនៅកម្ពុជានឹងចុះត្រជាក់ដល់13អង្សាសេចាប់ពីថ្ងៃទី20ដល់ថ្ងៃទី26ខែមករាឆ្នាំ2061ក្នុងតំបន់ខ្លះនៅកម្ពុជាក្រសួងបានបញ្ជាក់ថាកម្ពុជាកំពុងទទួលរងឥទ្ធិពលច្រឡំសម្ពាធខ្ពស់និងខ្យល់មូសុងអេសានចុះខ្សោយនៅថ្ងៃទី20ដល់ថ្ងៃទី26ខែមករាកម្ពុជានឹងទទួលរងឥទ្ធិពលពីកម្រិតសម្ពាធទាបខ្សោយស្ថានភាពបែបនេះនឹងធ្វើឲ្យបណ្ដាខេត្តនៅតំបន់វាលទំនាបមាន
ដំបន់នេះមានសីតុណ្ហភាពអបបរមា 23 ទៅ 31 អង្សាសេហើយនឹងអាចមានភ្លៀងធ្លាក់ពីខ្សោយទៅមធ្យមនៅតំបន់ទំនាបខាងត្បូងសម្រាប់បណ្ដាខេត្តនៅជាប់ជួរភ្នំដងរែកនិងកំពង់រាបអេសានមានសីតុណ្ហភាពអបបរមា 2 13ទៅ 18 អង្សាសេនៅថ្ងៃទី 23 ដល់ថ្ងៃទី 26 ខែមករាដំបន់នេះមានសីតុណ្ហភាពអបបរមា 2 14ទៅ 26 អង្សាសេនិងអតិបរមា 2 28ទៅ 32 អង្សាសេហើយអាចមានភ្លៀងធ្លាក់ពីកម្រិតខ្សោយទៅមធ្យមនៅតំបន់កំព